បាទខ្ញុំបាទសូមគ្រប់ជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះបាទខ្ញុំបាទលើកយកអត្ថបទមួយបាទដែលមានចំណងជើងថាចម្លែកមែនបាទសាក់យ័ន្តកាប់មិនមុតដុតមិនឆេះបាទតែចុងក្រោយបែរជាត្រូវស្លាប់សល់តែស្បែកដោយសារតែរឿងមួយនេះបាទបាទអញ្ចឹងសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់បាទតាមដានស្ដាប់បាទជាមួយខ្ញុំបាទខ្ញុំបាននឹងអានជូនទាំងស្រុងបាទដូចតទៅបាទការចាក់សាក់ត្រូវបានពលរដ្ឋខ្មែរនិយមខ្លាំងនៅសម័យសង្គ្រាមបាទគេជឿលើយ័ន្តគេថាហើយជឿថាបន្ទាប់ពីចាក់សាក់រួចបាទគេនឹងក្លាយជាមនុស្សដែលមានខ្លួនទឹកបាទបាញ់មិនត្រូវបាទកាប់មិនមុតដុតក៏មិនឆេះបាទហើយសម័យសង្គ្រាមមនុស្សភាគច្រើនចាក់សាក់ដើម្បីបាំងខ្លួនបាទពីសត្រូវបាទនឹងការពៀកុំឲ្យជន់ក្របបែកផ្ទុះបាទបាទជន់មីនក៏មិនផ្ទុះដែរបាទបាទនៅប្រទេសថៃបាទថ្មីថ្មីនេះសាកសពរបស់បរិសម្នាក់ដែលរលួយអស់ទៅហើយបាទហើយត្រូវបានក្រុមអ្នកសមាជិកមួយក្រុមបាទជីកកកាយរកឃើញបាទប៉ុន្តែអ្វីដែលធ្វើឲ្យគេញាក់ផ្អើលនោះគឺបាទស្បែកនៅជាប់នឹងសាកសពនោះនៅរក្សាសភាពដដែលបាទมันមានការផុយរលួយអ្វីនោះទេបាទព្រោះតែមានយន្តកថាសាក់បាទនៅពីលើបាទបើតាមប្រភពព័ត៌មានបានឲ្យដឹងថាក្រុមអ្នកស្ម័គ្រចិត្តមួយក្រុមបាននាំគ្នាចុះបេសកកម្មទៅធ្វើការសម្អាតវាលបញ្ចុះសពបុរាណមួយបាទហើយក៏ជាសកម្មភាពមួយដើម្បីធ្វើការស្រាវជ្រាវពីវត្ថុតាងបុរាណទាំងនោះផងដែរបាទបាទពេលដែលធ្វើការសម្អាតបាទជីកនោះជីកដីនោះពួកគេបានប្រទះឃើញនៅសាកសពបុរសម្នាក់បាទដែលស្អុយរលួយសាច់អស់រលីងទៅហើយបាទប៉ុន្តែស្បែកនៅជាប់នឹងសាកសពនោះនៅបាទនៅរក្សាសភាពស្អាតដដែលបាទมันបានពុកផុយអ្វីនោះទេបាទអ្វីដែលធ្វើឲ្យកាន់តែចាប់អារម្មណ៍នោះគឺបាទនៅលើស្បែកដែលមិនផុយនោះមានសាក់យ័ន្តបាទគេថានៅពីលើបាទជាភាសាបាលីសំស្ក្រឹតបាទធ្វើឲ្យគេទាំងនោះជឿជាក់ថាមុនគេថាពិតជានៅមានមែនបាទហើយស័ក្តិសិទ្ធរហូតមកដល់សប្តាហ៍នេះផងដែរបាទតាមសម្ដីរបស់អ្នកជំនាញគេបានប្រាប់ថាបុរសដែលបាទជាសាក់សពនោះគឺប្រហែលជាបាទស្លាប់ដោយសារព្រោះតែពវៀនដោះខ្នែងបាទគេបានបន្តទៀតថាបុរសរូបនោះបានសាក់គេថាលើស្បែករបស់គាត់ដើម្បីឲ្យស្បែករបស់គាត់នោះតាន់ល្អបាទកាប់មិនមុតដុតចំឆេះបាទធ្វើឲ្យគាត់ខ្លាំងលើគេឯងឯទៀតបាទប៉ុន្តែពេលមួយដែលបាទពេលដែលគាត់កើតជំងឺពោះវៀនដល់ខ្នែងបាទពេទ្យក៏មិនអាចវះកាត់ហើយកាត់ខ្នែងពោះវៀននោះចេញបានទេបាទព្រោះតែស្បែករបស់គាត់គេវះមិនដាច់បាទដូចនេះគេមិនអាចព្យាបាលគាត់បានឡើយបាទក៏ຕົកគាត់ឲ្យស្លាប់របៀបហ្នឹងទៅបាទបាទគាត់ការពារបានតែខាងក្រៅបាទស្បែកខាងក្រៅគាត់មមក្រាស់បាទកាប់មិនមុតដុតមិនឆេះដល់ពេលបាទជំងឺមេរោគរុករានពីខាងក្នុងរឿងអីបាទស្លាប់ដូចតែគ្នាបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់បាទហើយចុងក្រោយសូមជួយបាទ like share និង subscribe មួយដើម្បីទទួលព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើន